អានេះយើងចិញ្ចឹមវានៅក្នុងអាងអាងស៊ីម៉ង់ដាររកកន្លែងរកខ្លួនហើយមើលមើលណាក់តាក់ស្រោបដៃវាគៀបដើរមកគៀបដងកន្លែងនេះពងវិញយកអីជប់យកជប់ចោលតម្លាក់ក្នុងស្រូវនឹងប្រងតោះកោហប់ហប់ណាមកជួយចាប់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 អូយអូណាវាមកជោគតម្លាក់គៀនណែមកមើលដៃតម្លាក់មើលកន្លែងណាមកលុបរហូតដាក់កន្លែងនេះក្នុងឆ្នោតអាតើវាក្តៅវាអាធុងនោះនោះអាកតោហ្នឹងម៉េចយកមកពីមកដាក់អាណាមានពងមួយអាណាអូមកកឡូ30ដុល្លារបងតានេះមានតែមេពូជមានតែអត់ឥឡូវនេះអត់ទាន់មានទេបានខែហើយចង់ចេះចាំមកមានអីមកបរៀនតាបរៀនមកមានបរៀនចែកទេនេះយើងដាក់ចេះមកយើងចាំបានហ្នឹងណាណានេះសម្រាប់ប្រវល់ទឹកមួយមកអុកស៊ីហ្សែនអុកស៊ីហ្សែនតែមួយនេះយើងតប្របែកបានច្រើនណាទាំងអស់នេះទាំងអស់នេះសយោមេវិញយើងធ្វើអញ្ចឹងមកធ្វើសយោកដាលអញ្ចឹងមក
ហើយចោះបំបែកវាមើលវាមើលវាមើលវាហូមាហូមាដាក់លើអិតអូអានេះក៏ធំដែរមើលអូអូស្រលមើលមានបន្តិចអើយមើលអាមើលអាពើមើលអាពងមួយមើលនេះក្លាក់ពេញហ្នឹងនេះសាពងនៅខេត្តណាបងនៅខាងបាត់ដំបងហ្មងប៉ុន្តែបើបងចង់រៀនចែកទេសបងអាចខលតំណែងមកខ្ញុំក៏បានបងមកផ្ទាល់ក៏បានបងមិនបានម្ល៉េះវាថ្លៃជាងប្រភេទសមុទ្រអូទី1គុណភាពសាច់ហ៎គុណភាពសាច់វារសជាតិហើយទីផ្សារវាធំទូលាយធំទូលាយជាងប្រភេទសមុទ្រចាំណានេះទៀតទីទៀតបូមនេះមួយទៀតអាពងម៉ែក៏ឃើញក្តោបកតុយចាប់ឲ្យស្រួលមកពងចង់ទៅរៀនចំអូមានអីបងមករៀនបានតាខ្ញុំអត់មានគិតលុយគិតកាយទេនេះពងគេចាប់ហើយណាកលែងសិនណាកលែងពងពងជឿអានឹងជួបចាប់អត់បាននេះអូស្ទាត់លុយស្ទាត់លុយទំធ្លាក់មកពងអីយ៉ាជួយមើលខ្ញុំចាប់អត់ពងមើលនេះពីនេះនេះនេះអាណាពងលឿងម៉ៃទុកផ្សេងអាណាពងឡើងអូដាក់ជុំគ្នាទាំងអស់អានេះលឿងអានេះជិតចាញ់អានេះវាបាន10ថ្ងៃអាយ៉ាម៉ាអាយ៉ាដាក់វាក្រៅអាពងលឿងមិនខ្ញុំចង់ទៅរៀននៅកន្លែងបងតែបងមិនមករៀនថ្ងៃណាបងមកថ្ងៃណាក៏បានទេបងសំខាន់បងមុនមកបងទេប្រាប់ខ្ញុំមុនមកហើយខ្វៀងគ្នាខ្ញុំអត់នៅផ្ទះមកថ្ងៃណាបងមានពេលមកថ្ងៃណាក៏បានដែរសំខាន់ឲ្យតែប្រាប់មុនបើប្រាប់មុនខ្វះអត់នៅអញ្ចឹងបងនេះមានមកតម្លាក់ចោលទីទៀតមកញីបងបងបងកុំចាប់ក្បាលទេអូអត់ហ្នឹងប្រហែលជានៅណាបងនៅបាត់ដំបងមកនៅបាត់ដំបងអូអានេះលឿងហ្នឹងគិតពេញផ្លែចឹងម៉ាម៉ាគិតពេញហ្នឹងដាក់នេះអរេម៉ែដាក់មកកដុកណាអាណាណាពាក់កណ្ដាលអាយុដាក់មកកដុកអាណាលឿងដាក់មកកដុកមកកាត់ចំទេយ៉ាញ៉ែអើមកអត់មកទេ
ចុំយកអាមកនេះអាហ្នឹងមកចឹងមើលពាក់កដាយុណាពាក់កដាឡាហ្នឹងធំចឹងមួយប្រហែលបងអានេះខ្ញុំលក់បើសិនបងមកគូខ្ញុំលក់$10បង2ក្បាល $10ញីមួយឈ្មោះមួយអស់ស្រ័យអានេះលឿនទុកមកកដប់អាលឿនហ្នឹងវា20ថ្ងៃជាងទៀតសែម្នាក់មួយមកបានឃើញអ្នកនរគ្នាចែករំលែកអូនេះលឿនមួយទៀតលឿនអានេះមិនដឹងនេះដីដៃកណ្ដាលដាក់ដៃដាក់ដល់ហ្នឹងទៅលេងលាក់នេះខ្លួនសេមួយសេមួយអានេះផងទៀតយើងមើលទៅអានេះហ่าអានេះហ่าអូនេះហើយម៉ាក់នេះអានេះចិត្តខ្ញុំទំធ្លាក់មិញហ្នឹងណាឲ្យឃើញនេះនេះនេះអូដល់កខ្ញុំខ្ញុំហៀរជាប់ដៃហ្នឹងអាហ្នឹងឯងពងអាមិញហ្នឹងឯងច្រើនណាស់ច្រើនអានេះដាក់ក្នុងមុនគេណាបាទអត់មកវាស្ងួតតាន់អាហ្នឹងបងវាបងកូនមានដងបាទមានដងក្នុងមួយខែអាហ្នឹងស៊ីសងទៅលើការថែទាំរបស់បងបើសិនជាទឹករបស់បងត្រជាក់ទឹកថ្លាទឹកស្អាតដែលវាសំស្របនៅវាអាច4 5ដងក្នុងមួយឆ្នាំហើយពងវាក្នុងមួយក្បាលវាអាចពងបាន300ទៅ400តែនឹងការថែទាំរបស់យើងដិតដល់ដែរបើយើងមិនស្អីវាថែវាទេក៏វាមិនស្អីជាប់អូនេះនេះពងមួយទៀតនេះពងពងវ៉ាពងហ៎ពាក់កដាលពាក់កដាលបែរដាក់សេងទីទៀតបងនេះមួយទៀតចាំមើលទាំងអស់គ្នានេះច្រើនហើយមានអីសួរទាំងសួរអីសួរបានមានស្រួលទេក្នុងការចិញ្ចឹមអូនេះដូចត្រីហ្នឹងដូចក្តាមចិញ្ចឹមអត់មានអីពិបាកមកសាយអីនឹងវាទេណាអត់មានពងទេនៅវានេះយើងមានស្រះទៀតកាន់តែអែមកមានស្រះកាន់តែល្អចាំនៅក្នុងស្រះល្បឿននៃការធំរបស់វាលឿនអត់ទេពេលណាអាយុបងនឹងរៀងលឿងមិនមើលតាវាដោសម្បល់អូអានេះទំចេញមិញនេះដូចអាមិញចឹងចាំចាំទៅទៅក្រោយអស់ច្រៃទេអ
ខ្ញុំទៅជួយលោកខ្ញុំមកដល់ហើយខ្ញុំវាចិញ្ចឹមប៉ុន្មានខែបងទូទៅដែលយើងអាចនិយាយបានវាចិញ្ចឹមប៉ុន្មានខែហ្នឹងគឺជាខែដែលវាប្រកាត់ពូជហ្នឹងខ្ទង់ប្រហែលជា3ខែកន្លះទៅ4ខែបងអញ្ចឹងវ័យហ្នឹងវ័យយើងប្រកាត់ពូជបានម៉ានេះប្រកាត់ពូជនេះកូនប្រកាត់ពូជវាយើងចង់ញ៉ាំសាច់ក៏បានបានដូចគ្នាមកយើងមិនចង់ប្រកាត់ក៏យើងប្រកាត់ទៅហ្នឹងទៅដូចមិញដូចមិញទៅតម្លាក់ពងមកដូចមិញដល់ទៅខ្មែរខ្ញុំនឹងទៅរៀនហើយទៅមើលដល់កន្លែងតែម្ដងអូមានអីបងស្វាគមន៍បងស្វាគមន៍មានលក់ពូជដែរមានណាបងពូជខ្ញុំមានលក់បងអាចតំណងមកខ្ញុំតាមក្រោយបានបងនេះពេលម៉ែចាប់ចែកត្រុបពីលើក្បាលវាហ្មងចាប់ជិះម៉ែចាប់ជិះក្រាំទាំងមុខទាំងក្រោយហ្នឹងវាលេងដាវាលេងដាហើយម្រាមដៃយើងលូកចូលក្រោមពោះវាមួយសិនមើលហ៎អញ្ចឹងវាអត់មានប្រាស់បានទេអត់មានអានេះក្រៅពីស្រះអាចចិញ្ចឹមក្នុងអវ័យបានទៀតជម្រៅទឹកប្រមាណម៉ែត្រចាក់សំបងអាចធ្វើអាងចេះក៏បានដែរនេះមើលបងមើលអាងចឹងមួយមកហើយមើលកពស់ទឹកខ្ញុំលូកដៃមើលបងលូកដៃអត់ដល់ត្រឹមកដៃទេកពស់ទឹកវាប្រហែលជា2ទឹកបងធ្វើអាងចេះក៏បានបងមានអាងចេះក៏បានតង់កស៊ូបងរៀបអិតតលើកតឡើងអិតជុំវិញមកអិតតង់កស៊ូចឹងមកហើយអញ្ចឹងធ្វើចេះក៏បានដែរនេះហើយចង់រៀបអិតដូចនោះដាក់លូដូចបងមើលទៅមុខនោះដាក់លូអញ្ចឹងលូអញ្ចឹងក៏បានក្តាលអានេះក្តាលពងឡើងពណ៌នេះ10ថ្ងៃជាងអូមែនទៅដាក់អាហ្នឹងដាក់នៅក្រៅនេះយកម្រាមដៃនេះចូលចន្លោះនេះបានអត់វាអត់ផ្លាតបើមានស្រះកាន់តែល្អយើងមិនបាច់ប្រាក់អូស៊ីហ្សែនទេដាក់ក្នុងស្រះបើអត់ស្រះដាក់អាងក៏យកជំនួយអូស៊ីហ្សែនអញ្ចឹងវាស្ទើអូស៊ីហ្សែនបងមានអីស៊ូអាចស៊ូបានបងត្រុកពីលើមកលោកដៃចូលក្រោមពោះវាបាទនេះគឺបកតាញ៉ាំគឺញ៉ាំបកតាអាចបានញ៉ាំបកតាបានបានក្បាលទាំងអស់មកពោះវាមានអីខ្លាញ់អូនេះរត់ពួនអត់មានទេអានោះអត់ផងណៃវាអីខ្លះ
ចំណីវាមាន2ប្រភេទបងបងប្រើលក្ខណៈធម្មជាតិអត់អស់លុយក៏បានបងប្រើចំណីសម្រាប់វាផ្ទាល់ក៏បានវាដូចគ្នាចំណីក្រុងចំណីធម្មជាតិមានកពឹសមានសាច់ដូងមានបន្លែមានផ្លែឈើលលួយលលួយដែលយើងញ៉ាំមកកើតយើងអាចឲ្យវាស៊ីបានអស់បញ្ហាទីតាំងនៅម្ដុំណាទីតាំងនៅខាងបាត់ដំបងម្ដុំចកាដូងបងចកាដូងបានមិនហ្នឹងហូងអញ្ចឹងបងមានបញ្ហាអីតាក់ទងនឹងការចាំបងអាចខលមកលេខទូរស័ព្ទខ្ញុំមាននៅក្នុងផេករបស់ខ្ញុំអញ្ចឹងបានហើយអ្នកទាំងអស់គ្នាបាទ